បាទសូមស្វាគមន៍ប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube ជាទីមេត្រីគណៈផងដែរខ្ញុំបាទសូមលើកយកអត្ថបទព័ត៌មានថ្មីមួយទៀតហើយបាទដែលក្រោមចំណងជើងថា Meng Keo Pechta រំភើបចិត្តបានខ្លាយជាមិត្ត ក្នុង Facebook ជាមួយនឹងលោក B Bunthuk និងរំលឹកពីស្នាដៃគាត់នៅផលិតកម្មឆ្លងដែនថា បាទតារាចម្រៀងស្រីល្បីឈ្មោះអ្នកនាង Meng Keo Pechta នៅព្រឹកថ្ងៃទី 21 ខែសីហាឆ្នាំ 2020 នេះបានសម្ដែងក្តីរំភើបដែលបានខ្លាយជាមិត្តក្នុង Facebook ជាមួយនឹងលោក B បុន្ធួដែលជាអ្នកនិពន្ធដ៏ឆ្មាងបាទដ៏ឆ្មើងនៅក្នុងផលិតកម្មឆ្លងដែននិងបានរំលឹកបាទពីស្នាដៃរបស់គាត់ជាច្រើនផងដែរតារាចម្រៀងចាស់វស្សានៅតែរក្សាបានប្រជាប្រិយភាពរូបនេះបានរៀបរាប់បែបនេះថា ទីបំផុតយើងបានខ្លាយជាមិត្តនឹងគ្នាក្នុងវ៉ាហ្វេសប៊ុកបន្ថែមមួយទៀតហើយបងប្អូនពិតជារីករាយខ្លាំងណាស់ក្នុងចំណោមអ្នកនិពន្ធទំនុកច្រៀងរបស់ផលិតកម្មឆ្លងដែនបងប្រុសប៊ីប៊ុនធួគឺជាអ្នកនិពន្ធបាទដ៏ឆ្មើងប្រចាំផលិតកម្មហើយបងប្រុសក៏ជាម្ចាស់ស្នាដៃទំនុកច្រៀងល្បីច្រើនជាងគេផងដែរបាទ ແລະនាងបានបន្តទៀតថាចម្រៀងជាច្រើនបទរបស់នាងខ្ញុំមេងបាទសំទោសពេជ្ជចន្ទាដែលបានមកដល់ពីនេះនៅតែទទួលបានការនិពន្ធនិយមនិងចូលចិត្តពីទស្សនិកជនក៏ជាស្នាដៃនិពន្ធទំនុកអំពីបងប្រុសដែរសម្រស់នារីខ្មែរអណ្ដាតម្ដាយក្មេកអូនក្រណាស់បងរំវងនៅអន្លង់រមៀត បានទឹកស្រែកអូនខកចិត្តបាទស្នែឡើងថ្នោតកឋិន7វត្តស្វាយ៦មេឃបាទចាំច្រូតស្រូវហើយសិនចង់បើកបេះដូងនិងមានបទជាច្រើនទៀតដែលនៅតែរក្សាបានប្រជាប្រិយភាពដល់សពថ្ងៃគឺជាស្នាដៃនិពន្ធទំនុកច្រៀងរបស់បងប៊ីប៊ុនធួកអ្នកនាងបានបន្តទៀតថា ថ្ងៃនេះមេងពេលបាទកៅពេជ្ជចន្ទាតំណាងឲ្យហ្វេនទាំងឡាយដែលនិយមគាំទ្របទរបស់បងសូមលើកបានរៀមដៃដប់គោរពអគុណដល់បងពីចម្ងាយចំពោះទឹកដៃសរសេរដ៏ល្អឥតខ្ចោះរបស់បងដែលអាចបន្ថែមកិត្តិនាមល្បីល្បាញឲ្យបងប្អូនបានមួយកម្រិតទៀតនេះ អ្នកនាងបានជូនពរថាសូមគោរពពរជាជូនពរបងប្រុសបងស្រីកូនចៅក្មួយក្មួយនៃគ្រួសារឆ្លងដែនសូមមានសុខភាពល្អនិងជោគជ័យលឺមាសត្រូវនិងអាចមានបាននិងមានសេចក្តីសុខសប្បាយខ្ពង់ខ្ពស់ជាអង្វែងទៅដោយក្តីគោរពស្រឡាញ់អំពីប្អូនស្រីមេងកៅពេជ្ជចន្ទាកូនកូននិងក្រុមគ្រួសារ បាទចឹងអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងសូមពុកម៉ែបងប្អូនកុំភ្លេចចូលរួមចុច Subscribe រួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា